ស្ងាត់ស្ងាត់ប្តីប្រពន្ធស៊ូវីសានិងណុបបាយរិតសហការជាមួយក្រុមហ៊ុនដល់ធំមួយនាំចូលកាបូប Original ប្រេល្បីល្បីពីប្រទេសឌូបៃនៅថ្ងៃទី10ខែកក្កដាឆ្នាំ2024មិនសមិញនេះប្តីប្រពន្ធអ្នកនាងស៊ូវីសាបានធ្វើឲ្យមហាជនអ្នកគាំទ្រមានការចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីបានបង្ហាញមុខក្នុងកម្មវិធីចុះទៅលេខានិងអនុស្សរណៈភាពជាដៃគូអាជីវកម្មជាមួយម្ចាស់ក្រុមហ៊ុន KBT Central ដែលជាក្រុមហ៊ុននាំចូលកាបូបប្រេងល្បីៗដ៏ពេញនិយមនៅកម្ពុជាក្រៅពីប្តីប្រពន្ធមួយគូនេះក៏មានវត្តមានរបស់តារាចម្រៀងរៀមច្បងក្នុងផលិតកម្មគឺលោកណុបបៃជរិតផងដែរខ្ញុំក៏មានអារម្មណ៍ថាមានឌីហ្សាញបានមកចូលរួមជាមួយនឹងក្រុមហ៊ុន Success ដែលជា brand 3នៅក្នុងសកលរបស់យើងហើយខ្ញុំសប្បាយចិត្តផងថាពីពេលនេះទៅខ្ញុំនឹងមានលទ្ធភាពគ្រប់គ្រាន់ក្នុងការលក់អីវ៉ាន់ជូនដល់អតិថិជនបងដែលមានក្នុងដៃស្រាប់និងអតិថិជនថ្មីថ្មីដែលគាត់សម្លឹងកំពុងសម្លឹងឃើញមានន័យថាគាត់ចាយលុយប្រហាក់ប្រហែលគ្នាប៉ុន្តែគាត់បានជាប្រភេទកាបូបស៊ីន Original តែម្ដងហើយ brand Susan Prismella ហើយនឹង Beko ចាស់ជា brand ដែរ3អរដែលនាំចូលផ្ដាច់មុខដោយក្រុមហ៊ុនចា KBT Central ហើយមានប្រភពដើមចាប្រភពកាបូបហ្នឹងគឺមកពីទីក្រុងឌូបៃចាជាប្រទេសដែលធំខ្លាំងមែនទែនអញ្ចឹងជាការដែលយើងរំភើបហើយមែនមានថាបងប្អូនឯកនលក់របស់ចម្រោះលក់អីខ្ញុំហ្នឹងយើងអស់ទេអត់មានលេខថាអស់ទេអត់តែយើងគេថាមានមុខរបររកស៊ីគឺសុទ្ធតែខ្លាំងទាំងអស់ព្រោះថាមានន័យថានៅពេលណាមួយដែលយើងមានលទ្ធភាពនៅពេលណាមួយដែលយើងមានការខានសមត្ថភាពគ្រប់គ្រាន់រឹងមាំក្នុងអាជីវកម្មហើយយើងអាចមានលទ្ធភាពក្នុងការផ្លាស់ប្ដូរចាពីអាជីវកម្មដែលបាត់ពីមកទៅរឹងទន់ខ្សោយមកជារឹងប៉ឹងមានន័យថាដូចផ្ទះចឹងធម្មតាផ្ទះទូផ្ទះធំបន្តមកយើងធំប៉ុណ្ណឹងយើងចង់ធ្វើផ្ទះធំជាងនេះទៀតចឹងដូចគ្នាអាជីវកម្មខ្ញុំដំបូងលក់ប្រព័ន្ធលក្ខណៈគាត់ទៅបានចម្រុះលេខសារវិញសារប៉ុន្តែឥឡូវខ្ញុំមានលទ្ធភាពមួយខ្ញុំចង់ជាលក្ខណៈណាលក់ប្រព័ន្ធដែលស្ទីល original ហើយចាំមកចូលពីប្រទេសឌូបៃទៀតជាមួយនឹងប្រម៉ូទ .com របស់ខ្មែរមកយើងនេះពិតជាសប្បាយចិត្តខ្លាំងមែនទែនចាអរគុណថ្លែងក្នុងអង្គពិធីលោកស្រីអឹងសុគឹមអគ្គនាយិកាក្រុមហ៊ុន KBT Central បានលើកឡើងថាការចាប់ដៃគូសហការគ្នារវាងក្រុមហ៊ុន KBT Central និងតារាចម្រៀងស៊ូវីសានាពេលនេះគឺដើម្បីពង្រីកវិសាលភាពការងារឲ្យបានទូលំទូលាយនិងមានភាពលូតលាស់រីកចម្រើនទាំងអស់គ្នានិងជាពិសេសគឺចង់ឲ្យប្រទេសកម្ពុជាទទួលបាននូវកាបូប Original ដែលមានគុណភាពល្អនិងតម្លៃសមរម្យពោលគឺការចំណាយតិចតែអតិថិជនទទួលបានកាបូបដែលមានគុណភាពនិងប្រេងល្បីៗមកពីឌូបៃជាមួយគ្នានេះតារាចម្រៀងលោកណុបបាយរិតដែលផ្ដើមពីដំបងពីអតិថិជនរហូតក្លាយជាដៃគូសហការជាមួយក្រុមហ៊ុន KBT Central បានលើកឡើងថាដោយសារមើលឃើញពីសក្តានុពលរបស់ក្រុមហ៊ុននិងចាប់អារម្មណ៍ទៅលើប្រេងល្បីៗដែលក្រុមហ៊ុនបាននាំចូលទើបធ្វើឲ្យសម្រេចចិត្តចង់សហការនិងជាពិសេសគឺលោកស្រីអឹងសុគឹមដែលមិនត្រឹមតែជាអគ្គនាយិកាតែមួយមុខប៉ុណ្ណោះទេប៉ុន្តែលោកស្រីក៏ជា CEO ដែលតែងតែបង្វឹកក្រុមការងារទាំងអស់ដើម្បីឲ្យមានគោលដៅច្បាស់លាស់ដោយឡែកបើងាកមកតារាចម្រៀងស៊ូវីសាវិញក៏មិនខុសពីតារាចម្រៀងណុបបញ្ជរិតឡើយពោលគឺប្តីប្រពន្ធដ៏ពូកែផ្នែកជំនួញមួយគូនេះបានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនថាខ្លួនពិតជាមានអារម្មណ៍ពិសេសខ្លាំងដែលមាននិស្ស័យបានជួបសហការជាមួយស៊ូសែនជាប្រេនកាបូប Original ដែលល្បីនៅស្រុកខ្មែរហើយពីពេលនេះទៅខ្លួននឹងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីមកពង្រីកអាជីវកម្មលក់កាបូបទៅអតិថិជនដែលមាននៅក្នុងដៃស្រាប់និងអតិថិជនថ្មីៗដែលកំពុងតែសម្លឹងឃើញតារាស្រីរូបនេះបានបង្ហាញក្តីរំភើបថាអតិថិជនអាចនឹងចំណាយលុយប្រហាក់ប្រហែលគ្នានឹងការទិញកាបូបកូពី Top Grade ប៉ុន្តែទទួលបានកាបូបដែលមានគុណភាពខ្ពស់និងប្រេងល្បីៗដែលនាំចូលពីប្រទេសឌូបៃដូចជា Susan, Crisbella និង Bengco ជាដើម។